មត្រតេសិង្ជុនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលោកតេតងតំណាងតារាកូរ៉េប្រុសល្បីឈ្មោះលោកលីខ្វាងសូខកខានចូលរួមនៅក្នុងកម្មវិធី Running Man ដែលសារតែជួបគ្រោះថ្នាក់ចរាចរណ៍តម្រូវឲ្យធ្វើការវះកាត់តារាកូរ៉េប្រុសល្បីឈ្មោះលោកលីខ្វាងសូរងរបួសកជើងដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍កាលពីសប្តាហ៍មុនដែលតម្រូវឲ្យធ្វើការវះកាត់ឧបទ្ទវហេតុនេះបានធ្វើឲ្យលោកខកខាននៅក្នុងការចូលរួមកម្មវិធី Running Man នេះបយងតាមការដោះស្រង់ការផ្សាយចេញពីសារព័ត៌មានកូរ៉េបូនាថ្ងៃទី18កុម្ភៈឆ្នាំ2020បយងទៅតាមរបាយការណ៍ពី Sport Chosun បានឲ្យដឹងថាលីខ្វាងសូរងរបួសត្រង់កជើងដោយសារតែគ្រោះថ្នាក់ចរាចរណ៍ពេលកំពុងតែជារថយន្តកាលពីថ្ងៃទី15កន្លងទៅលោកមិនមានរបួសកន្លែងណាផ្សេងទេប៉ុន្តែរបួសត្រង់កជើងតម្រូវឲ្យធ្វើការវះកាត់ហើយការវះកាត់នេះនឹងធ្វើឡើងនៅថ្ងៃទី18កុម្ភៈនេះដោយសារតែហេតុនេះតារាប្រុសលីខ្វាងសូខកខានក្នុងការចូលរួមកម្មវិធី Running Man ដែលធ្វើឡើងនៅថ្ងៃទី18ដូចគ្នានឹងថ្ងៃដែលលោកចូលវះកាត់